មកជុំវិញមកជុំវិញឥឡូវអូឥឡូវទៅការខាងជើងចាក់ទៅផ្លូវវិញជិះឆ្កោះមកវិញមកណាណៃវិញគេគាត់ឆ្នាំមកដល់គាត់ប៉ែលគាត់ចាក់អូចាក់ដេញមើលឃើញបាទយើជុំអរនេះនេះចាក់មកអើយទៅណាណៃមកមកមកកាត់ចាក់ចាក់ដៃលើចាក់ចាក់ដៃអូមកខាងមកលះលះអូអ្នកចូលបន្លាវិញបាត់ឡើយចូលវិញបាត់ឡើយតែមកលើដល់កNo, there.You got much?
ឆ្កោះចេញមកឆ្កោះចេញមកចុះចាนั่นตรงอ่ะนั่นๆๆI'm
ុគ្គលិកបុគ្គលិកណាហ្នឹងវាពុលផុកវាពុលផុកវានេះផុកនេះឲ្យវាកាយដាក់លើភូមិឲ្យដាំអីល្អដាំដំណាំអីបានតុងទៀតហើយអ
ណាអត់ឃើញហ៎បងខោឈើឃើញហើយអ្នកនៅមកមើលទៅ